กនេះតើមានមនុស្សប៉ុន្មាននាក់ដែលកំពុងរស់នៅក្នុងសម្ពាធដែលត្រូវតែជោគជ័យសម្ពាធដែលត្រូវតែដើរឲ្យទាន់អ្នកដទៃយើងម្នាក់តែងតែមើលទៅក្រៅបង្អួចហើយសួរខ្លួនឯងថាហេតុអ្វីបានជាខ្ញុំនៅត្រង់ចំណុចនេះដដែលយើងប្រៀបធៀបជីវិតខ្លួនឯងទៅនឹងរូបភាពដ៏ស្រស់ស្អាតរបស់អ្នកដទៃនៅលើបណ្ដាញសង្គមយើងចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងដើរយឺតយើងចាប់ផ្ដើមស្អប់ជំហានដែលយើងកំពុងដើរប៉ុន្តែជប់សិនអ្នកភ្លេចរឿងមួយនេះហើយជីវិតមិនមែនជាការរត់ប្រណាំងដើម្បីរកអ្នកឈ្នះម្នាក់នោះទេវាគឺជាការធ្វើដំណើរដ៏វែងឆ្ងាយដែលមានតែម្នាក់គត់ជាម្ចាស់ផ្លូវការនីមួយមានរដូវរីករបស់វាដើមឈើនីមួយមានកម្ពស់មិនដូចគ្នាអ្នកក៏ដូចគ្នាអ្នកមានពេលវេលាផ្ទាល់ខ្លួនរបស់អ្នករាល់ការលំបាកដែលអ្នកកំពុងជួបរាល់យប់ដែលអ្នកខំប្រឹងទាំងភ្នែកស្លក់វាមិនមែនជាការខ្ជះខ្ជាយពេលវេលាទេវាគឺជាការសន្សំកម្លាំងវាគឺជាការចាក់គ្រឹះដើម្បីឲ្យអ្នកអាចឈប់បានយ៉ាងរឹងមាំនៅពេលដែលថ្ងៃជោគជ័យរបស់អ្នកមកដល់កុំបន្ទោសខ្លួនឯងដែលមិនទាន់ទៅដល់គោលដៅតែត្រូវអរគុណខ្លួនឯងដែលមិនទាន់បោះបង់រាល់ជំហានដែលអ្នកដើរទោះយឺតយ៉ាងណាក៏ដោយក៏វាប្រសើរជាងការដែលអ្នកឈប់នៅមួយកន្លែងដែរចូលរៀនឲ្យតម្លៃរាល់ការជោគជ័យតូចៗរបស់អ្នកព្រោះវាជាផ្នែកមួយនៃដំណើរជីវិតដ៏អស្ចារ្យសម្រាប់ចោះបើអ្នកហត់រួចងើបឈរដើរបន្តដោយស្នាមញញឹមជីវិតរបស់អ្នកគឺអ្នកជាអ្នកកំណត់តស៊ូឡើងខ្ញុំនឹងនៅទីនេះដើម្បីផ្ដល់កម្លាំងចិត្តឲ្យអ្នកជានិច្ច